ាក់ព័ន្ធនឹងស្ថានភាពសេដ្ឋកិច្ចសេដ្ឋកិច្ចកម្ពុជាសម្រេចបានកំណើន 5% នៅឆ្នាំ2023នឹងត្រូវបានព្យាករថានឹងកើនឡើងក្នុងរង្វង់ 6% នៅឆ្នាំ2024ក្នុងនោះវិស័យសំខាន់ៗដែលគ្រប់គ្រងកំណើនរួមមានវិស័យកសិកម្មវិស័យឧស្សាហកម្មជាពិសេសវិស័យកាត់ដេរវិស័យកម្មន្តសាលមិនមែនកាត់ដេរនិងវិស័យសេវាកម្មគិតចាប់ពីខែសីហាឆ្នាំ2023ដល់ខែកក្កដាឆ្នាំ2024ធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំមុនពាណិជ្ជកម្មអន្តរជាតិបានកើនឡើងប្រមាណ 9.4% ក្នុងទំហំទឹកប្រាក់ប្រមាណ$520,000,000ការនាំចេញមានកំណើន 12% ក្នុងទំហំប្រមាណ$25,000,000ទៅកាន់170ប្រទេសដែលក្នុងនោះទីផ្សារធំធំមានដូចជាអាស៊ានសហភាពអឺរ៉ុបសហរដ្ឋអាមេរិកចិនជប៉ុននិងកាណាដាជាដើមការនាំចេញនៃវិស័យកម្មន្តសាលមានកំណើនប្រមាណ 20% នៅក្នុងទំហំទឹកប្រាក់ $15,600,000ដែលក្នុងនោះទំនិញសំខាន់ៗរួមមានសម្លៀកបំពាក់វាយនភ័ណ្ឌស្បែកជើងសម្ភារៈធ្វើដំណើរសម្បកកង់រថយន្តកង់និងសម្ភារៈអគ្គិសនីបន្ថែមទៅនេះការនាំចេញផលិតផលកសិកម្មក៏មានកំណើនប្រមាណ 36% ក្នុងទំហំទឹកប្រាក់ $3,700,000ដែលក្នុងនោះទំនិញសំខាន់ៗរួមមានស្រូវអង្ករម្រេចដំឡូងមីស្វាយចន្ទីស្វាយកែវរមៀតជ័រកៅស៊ូនិងទំនិញផ្សេងទៀត